Việt Nam prakas tam lang thlai akisini. Sakko vachilai azi europe chumreu lo bom phot samrap okas ka ngie. Krosuong usahakam nang panichakam Vietnam kompong picharana tam lang thlai akisini to pi krom hun rot Vietnam Electric City EVN ban rei ka ampi ka khat bong yang thom samrap chnam mun. Anu rot mantrai krosuong usahakam nang panichakam lok Do Thang Hai ban prab VN Express ne pel thmey thmey ni tha atra nang pe velia nei ka tam lang thlai ni nang trou picharana yang prong prayat ដើម្បីការពារផលប្រយោជន៍របស់ EVN ការពារសាធារណជននិងអាជីវកម្មព្រមទាំងគ្រប់គ្រង ដុល្លារអាមេរិកចំពោះបញ្ហានេះអគ្គនាយករងEVN លោកងួយយិនសាងណាមបានលើកឡើងថាការខាត់បង់ដ៏ធំធ្វើឲ្យក្រុមហ៊ុនស្ថិតក្នុងស្ថានភាពហិរញ្ញវត្ថុដ៏លំបាកដូច្នេះហើយក្រុមហ៊ុនបានស្វែងរកការដំឡើងពន្ធនៅឆ្នាំនេះយោងតាមការប៉ាន់ប្រមាណរបស់ក្រសួងហិរញ្ញវត្ថុប្រសិនបើពន្ធលើថាមពលកើនឡើង 5% គួរបញ្ជាក់ថាគិតត្រឹមខែកុម្ភៈឆ្នាំ2023តម្លៃអគ្គិសនីនៅវៀតណាមគឺ 1826 ដុំក្នុង 1 គីឡូវ៉ាត់ម៉ោង 315 រៀលក្នុង 1 គីឡូវ៉ាត់ម៉ោង RA7 ស្ដែងចេញនៅភាពទាន់សម័យ